បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបានជួបជាមួយខ្ញុំបាទសារជាថ្មីហើយជាមួយទៅនឹងកម្មការបង្ហាញការរកលុយជាមួយនឹងអនឡាញបាទថ្ងៃនេះខ្ញុំបាទគឺមានកម្មវិធីមួយគឺជាកម្មវិធីរបស់ខ្មែរយើងដែលវាឲ្យយើងរកលុយបានដូចគ្នាទៅនឹងកម្មវិធីរបស់ស្ពានលុយអញ្ចឹងបងប្អូនមួយចំនួនគឺបងប្អូនបានដឹងហើយជាមួយទៅនឹងកម្មវិធីស្ពានលុយណាបងប្អូនអរគ្នាបាទគឺកម្មវិធីស្ពានលុយគឺការណែនាំហើយនឹងជាកម្មវិធីមួយដែលកម្ចីប្រាក់បាទឥឡូវនេះគឺខ្ញុំបាទគឺមានកម្មវិធីមួយដែលគ្រាន់តែចុះឈ្មោះជាមួយទៅនឹងការចុះឈ្មោះជាមួយទៅនឹង link នៅក្រោមវីដេអូរបស់ខ្ញុំបងប្អូននឹងទទួលបាន$1ភ្លាមតែម្ដងបាទចឹងបងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្ទាប់មកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការខ្ញុំបានអាប់ឡូតទៅណាបងប្អូនអរគ្នាបាទចឹងខ្ញុំសូមចឹងបងប្អូនដែលកំពុងទស្សនាណាចឹងបងប្អូនចូលទៅ link នៅខាងក្រោមវីដេអូរបស់ខ្ញុំណាបងប្អូនឃើញហើយចឹងខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនថាតើ link នៅខាងក្រោមវីដេអូយគេចូលទៅមើលទៅថាម៉េចបាទហ្នឹងហើយចំពោះបងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំអញ្ចឹងបងប្អូននឹងឃើញនៅសញ្ញាព្រួយបែបនេះហើយមែនទេបងប្អូនទាំងអស់គ្នាបាទបងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូខ្ញុំបងប្អូននឹងឃើញនៅសញ្ញាព្រួយបែបនេះអញ្ចឹងបងប្អូនចុចទៅលើសញ្ញាព្រួយនឹងមកបាទបងប្អូនចុចលើសញ្ញាព្រួយនឹងមកបាទអញ្ចឹងវានឹងឃើញនៅទម្រង់បែបនេះបងប្អូនទាំងអស់គ្នាបាទវានឹងឃើញចុចទីនេះដើម្បីចុះឈ្មោះអញ្ចឹងបងប្អូនចុចនៅទៅលើ link ហ្នឹងទៅបាទចុចទៅលើ link ហ្នឹងទៅបាទអូខេចឹងបងប្អូននៅពេលដែលបងប្អូនចុចទៅលើ link ហ្នឹងវានឹងនាំបងប្អូនទៅកាន់នៅទម្រង់មួយដែលធ្វើឲ្យនាំឲ្យបងប្អូនចុះឈ្មោះណាបងប្អូនអរគ្នាបាទអញ្ចឹងវានឹងចេញនៅទម្រង់បែបនេះហើយបងប្អូនអរគ្នាបាទទាំងនេះគឺជាកន្លែងដែលបងប្អូនត្រូវតែដាក់លេខទូរស័ព្ទរបស់បងប្អូនបាទទាំងនេះគឺជាកន្លែងដែលយើងវានៅលេខសម្ងាត់បាទលេខសម្ងាត់ដែលបងប្អូនត្រូវតែដាក់ហើយត្រូវតែចាំណាទៅនេះគឺការវាយបញ្ចូលនៅលេខកូដនេះទៅនេះបងប្អូនអរគ្នាបាទលេខកូដទៅនេះបាទអញ្ចឹងខ្ញុំសូមដាក់នៅលេខទូរស័ព្ទបាទអញ្ចឹងខ្ញុំសូមដាក់នៅលេខទូរស័ព្ទសិនបងប្អូនអរគ្នាបាទខ្ញុំធ្វើការ check មើលនៅលេខទូរស័ព្ទរបស់ខ្ញុំសិនណាបាទអញ្ចឹងខ្ញុំធ្វើការវាយនៅលេខទូរស័ព្ទចូលណាបងប្អូនអរគ្នាបាទខ្ញុំសូមធ្វើការវាយនៅលេខទូរស័ព្ទចូលសិនបាទបងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបងប្អូនកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងបងប្អូនទាំងគ្នាបាទដើម្បីធ្វើការលើកទឹកចិត្តដល់រូបខ្ញុំបាទអញ្ចឹងខ្ញុំសូមវាយបញ្ចូលឲ្យហើយទៅកុំឲ្យវាខាតពេលវេលាយូរណាបងប្អូនទាំងគ្នាបាទខ្ញុំសូមវាយបញ្ចូលឲ្យអស់ចាំខ្ញុំកុំឲ្យខាតពេលវេលាយូរណាទៅនេះគឺខ្ញុំបានដាក់នៅលេខទូរស័ព្ទរបស់ខ្ញុំនិង password របស់ខ្ញុំរួចរាល់ហើយបាទអញ្ចឹងបងប្អូនត្រូវតែចាំណា password ទៅនេះគឺបងប្អូនត្រូវតែចាំណា password ទៅហ្នឹងបាទបងប្អូនត្រូវតែចាំព្រោះអី password ទៅហ្នឹងគឺសំខាន់ណាបងប្អូនអរគ្នាក្នុងការយកទៅបំពេញនៅក្នុង app អញ្ចឹងបងប្អូន password ហ្នឹងនិងលេខទូរស័ព្ទហ្នឹងបងប្អូនត្រូវតែចាំហើយទៅនេះគឺជាលេខកូដបាទបំពេញទីផ្ទាល់លេខកូដនេះគឺយើងយកនៅតានេះបាទអក្សរ S M S លេខ2បាទបងហើយបើសិនជាទូរស័ព្ទនៅទូរស័ព្ទរបស់បងប្អូនវាអាចមានតម្រង់ខុសគ្នាទៅនឹងទូរស័ព្ទរបស់ខ្ញុំណាបងប្អូនអរគ្នាបាទវាអាចមាននឹងក្នុងការមានតម្រងខុសគ្នាខ្លះតិចតួចណាបងប្អូនអរគ្នាវាអាចមានទៅជាអក្សរផ្សេងវាឬក៏មានលេខផ្សេងណាអញ្ចឹងបងប្អូនធ្វើការចុចពាក្យថាចុះឈ្មោះសម្រាប់កម្ចីប្រាក់បាទអូខេអញ្ចឹងវាដាក់មកថាជោគជ័យបាទអញ្ចឹងទៀតវានឹងនាំបងប្អូនទៅកាន់ការ download បាទទៅនេះគឺជាការ download បាទអញ្ចឹងបងប្អូនអាច save បាន password ហ្នឹងបងប្អូន save វាទៅបាទទៅនេះគឺវាសួរយើងថាតើបងប្អូនទាំងអស់គ្នាហ្នឹងប្រើទូរស័ព្ទប្រភេទអីជាប្រភេទ Android ឬក៏ជាប្រភេទរបស់iOS បាទអញ្ចឹងចំពោះខ្ញុំបានគឺប្រើជាប្រភេទ Android បាទអញ្ចឹងខ្ញុំសូមចុចលើពាក្យថា Android download បាទបើសិនជាបងប្អូនប្រើ iPhone បងប្អូនចុចលើពាក្យថា iPhone download បាទខ្ញុំចុចលើ Android download បាទអញ្ចឹងវានឹងធ្វើការ download ឲ្យយើងជាប្រភេទ file AVK បាទអញ្ចឹងបងប្អូនស្គាល់ហើយជាប្រភេទ file AVK ណាបងប្អូនមួយចំនួនគាត់បានស្គាល់ហើយបាទអញ្ចឹងធ្វើការរងចាំក្នុងការ download បាទបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសូមធ្វើការសូមបន្តិចសិនកុំឲ្យវាខាតពេលវេលាយូរណាបាទទាំងនេះគឺវាបាន download ពេញហើយគឺវាចេញនៅទៅនេះវាឲ្យយើង open អញ្ចឹងយើងធ្វើការ open តែម្ដងតែបើវាមិនចេញនៅពាក្យថា open ទេបងប្អូនអាចចូលទៅកាន់កន្លែង tray 3នេះមកបាទកន្លែង tray 3ហ្នឹងមកបងប្អូនរកពាក្យថា download បាទ
បងប្អូនចូលពាក្យ download ហើយបងប្អូននឹងឃើញនេះហើយបាទនេះគឺជានេះបាទអញ្ចឹងបងប្អូនចុចលើនឹងមកបាទបន្ទាប់មកបងប្អូនគឺវាឲ្យយើង install ណាបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនធ្វើការ install ឬក៏ដំឡើងមកបាទអញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចវាកំពុងតែដំឡើងបាទបងប្អូនអ្នកកំពុងតាមដានទស្សនាកុំភ្លេចជួយចុច subscribe ម្នាក់មួយផងណាបងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំសូមធ្វើការបងប្អូនអាចចុចដានឬក៏ open បាទអញ្ចឹងខ្ញុំសូមធ្វើការ open តែម្ដងបាទតនេះវាឲ្យយើងជ្រើសរើសភាសាអញ្ចឹងបងប្អូនអាចជ្រើសរើសភាសាបានជាភាសាខ្មែរឬក៏ជាភាសាអង់គ្លេសបាទនេះគឺជាកម្មវិធីរបស់ខ្មែរយើងបាទអញ្ចឹងខ្ញុំសូមជ្រើសរើសយកភាសាខ្មែរបាទបន្ទាប់មកយើងយកពាក្យថាយើងយកចុចលើ tick លើភាសាខ្មែរហ្នឹងហើយយើងចុចលើសញ្ញាព្រួញបាទតនេះបងប្អូនចុចលើពាក្យថា hello បាទអញ្ចឹងយើងបានកម្មវិធីនឹងមួយហើយតែយើងពុំតាន់បានដាក់បញ្ចូលទៅគណនីនៅក្នុងកម្មវិធីនេះទេបាទអញ្ចឹងយើងធ្វើការចុចទៅលើត្រេ3ខាងលើនេះបងប្អូនអរគ្នាបាទត្រេ3នេះមកបាទអញ្ចឹងបងប្អូនតនេះគេឲ្យបងប្អូនដាក់នៅលេខទូរស័ព្ទដែលបងប្អូនបានបំពេញមិញហ្នឹងបាទដែលបងប្អូនបានបំពេញនៅខាងមុនគេបងអស់នោះបាទអញ្ចឹងបងប្អូនដាក់លេខទូរស័ព្ទទៅណាបាទខ្ញុំសូមដាក់លេខទូរស័ព្ទរបស់ខ្ញុំដែលខ្ញុំបានបំពេញខាងលើបាទខ្ញុំសូមដាក់លេខទូរស័ព្ទរបស់ខ្ញុំបាទអញ្ចឹងបងប្អូនដាក់លេខទូរស័ព្ទរបស់បងប្អូនមកដែលបានបំពេញខាងដើមគេបងអស់នោះហើយនឹង password ដែលខ្ញុំបាននិយាយប្រាប់បងប្អូននោះបាទអញ្ចឹងបងប្អូនធ្វើការដាក់មកបាទបន្ទាប់ពីបងប្អូនបានបំពេញរួចរាល់ហើយបងប្អូនធ្វើចុចលើពាក្យថាជំហានបន្ទាប់បាទតនេះគឺជាការបញ្ចូលលេខពាក្យសម្ងាត់បាទចំពោះដែលខ្ញុំនិយាយប្រាប់បងប្អូនហ្នឹងថាពាក្យសម្ងាត់បាទគឺពាក្យសម្ងាត់ដែលយើងដាក់នៅក្នុងនៅខាងដើមហ្នឹងដែរបាទដោយតែខ្ញុំប្រាប់ថាត្រូវតែចាំបាទអញ្ចឹងខ្ញុំសូមដាក់នៅពាក្យសម្ងាត់របស់ខ្ញុំបាទនៅពេលដែលខ្ញុំបានដាក់នៅពាក្យសម្ងាត់ខ្ញុំរួចរាល់ហើយអញ្ចឹងបងប្អូនចុចលើពាក្យថាជំហានបន្ទាប់បាទអូខេអញ្ចឹងយើងបាន account មួយទៀតហើយបាទអញ្ចឹងយើងចុចលើពាក្យថា hello បាទតនេះគឺខ្ញុំទទួលបាននៅ account មួយហើយបាទមិញគឺមិញនេះគឺបងប្អូនពុំតាន់ចុចចូលកន្លែងត្រេ3គឺវាមិនតាន់ចេញនៅទម្រង់បែបនេះទេបាទអញ្ចឹងដល់ពេលដែលបងប្អូនបានដាក់បំពេញនៅ account ហើយបាទ account ដែលបានចុះឈ្មោះខាងដើមមកហើយគឺវាមានទម្រង់បែបនេះបាទចំពោះទៅនេះបាទអញ្ចឹងខ្ញុំសូមបង្ហាញទៅដល់បងប្អូនមួយចំនួនបាទមួយចំនួនណាកន្លែងនេះគឺកន្លែងគូប៉ុងនោះបានន័យថាកន្លែងដែល free ឲ្យយើងបាទបងប្អូនអរគ្នាបាទគូប៉ុងហ្នឹងបាទចុះឈ្មោះមកយើងចុះឈ្មោះមកបាទទៅនេះយើងចុចលើពាក្យថាចុះឈ្មោះហើយយើងចូលពាក្យថាចូលឥឡូវមកបាទយើងចូលឥឡូវមកយើងទទួលបាន2000ដូចជា2000រៀលហើយបាទចាប់រង្វាន់ឥឡូវនេះបាទយើងធ្វើការចាប់រង្វាន់ក៏ឬក៏មិនចាប់ក៏បានដែរបាទអញ្ចឹងទៅនេះអញ្ចឹងយើងធ្វើការមកក្រោយវិញមកយើងចូលកន្លែងត្រេ3វិញយើងចូលទៅមើលកន្លែងគូប៉ុងវិញគូប៉ុងហ្នឹងតើវាមានគូប៉ុងឲ្យយើងអត់មានទេបាទហើយទៅនេះមួយទៀតបងប្អូនចំពោះកន្លែងគណនីរបស់ខ្ញុំនេះគឺចង់បង្ហាញពីកន្លែងដែលយើងត្រូវបញ្ចូលទៅលើកាត ABA លេខធនាគាររបស់យើងណាបាទអញ្ចឹងបងប្អូនចុចលើពាក្យថាបន្ទាប់ទៅនេះគឺវាឲ្យយើងមានជំរើស2ក្នុងការដកលុយចូលទៅកាន់ballet របស់យើងមាន ABA និង Wing បាទភាគច្រើនគឺបងប្អូនជ្រើសរើស Wing មែនអត់បាទអញ្ចឹងបងប្អូនមាន Wing ហើយចំពោះ Wing គឺមិនពិបាកនោះទេបាទបងប្អូនអរគ្នាគឺយើងអាចបង្កើតបានតាមរយៈទូរស័ព្ទដៃបានបាទបងសិនជាបងប្អូនមិនដឹងពីរបៀបនៃការបង្កើតទេបងប្អូនអាចមើលនៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងគឺខ្ញុំមានដាក់ link ឲ្យហើយគឺខ្ញុំដាក់ថារបៀបនៃការបង្កើតគណនី Wing គឺបង្កើតបាន 100% តែម្ដងបងប្អូនអ្នកគ្នាបាទគឺវាងាយស្រួលមែនទែនក្នុងឆ្នាំ2020តែបើសិនជាបងប្អូនមិនដឹងនៅកន្លឹះនៅក្នុងការបង្កើតគណនី Wing ទេគឺពិបាកមែនទែនគឺខាងក្រុមហ៊ុន Wing គឺគេមិនផ្ញើនៅលេខកូដ6ខ្ទង់ដើម្បី verify នៅ account Wing យើងទេបាទអញ្ចឹងបងប្អូនអាចចូលទៅមើលនៅក្នុងវីដេអូរបស់ខ្ញុំដែលខ្ញុំបានដាក់នៅខាងក្រោមហ្នឹងទៅបងប្អូនធានាថាបងប្អូននឹងអាចធ្វើបានក្នុងការបង្កើតគណនីវិញបើសិនជាបងប្អូនបង្កើតមិនបានបងប្អូនអាច comment នៅខាងក្រោមហ្នឹងមានចម្ងល់ឬក៏អាចតាក់ទងមកកាន់ Facebook page របស់ខ្ញុំបាទផ្ទាល់ក៏បានដែរបាទ
ចឹងទៅនេះបងប្អូនវាបញ្ចូលទៅលើគណនីវិញរបស់បងប្អូនមកបើសិនជាបងប្អូនអ្នកដែលបង្កើតវិញតាមរយៈទូរស័ព្ទដៃគឺទៅនេះគឺគេឲ្យវាបញ្ចូលនៅលេខទូរស័ព្ទដែលបងប្អូនបានចុះឈ្មោះជាមួយគណនីវិញហ្នឹងហើយឬក៏បងប្អូនបង្កើតជាកាតវិញបាទបង្កើតជាកាតវិញនៅកន្លែងតាមភ្នាក់ងារវិញគឺបងប្អូនវាយមក0ម៉ាន0ម៉ាន023ឬ031ឬ040អីហ្នឹងស្រេចទៅលើគណនីវិញរបស់បងប្អូនណាតែបើចំពោះការបង្កើតនៅលើទូរស័ព្ទដៃគឺយើងគឺលេខទូរស័ព្ទរបស់យើងតែម្ដងបាទលេខទូរស័ព្ទវិញរបស់យើងតែម្ដងបាទហើយ បាទអញ្ចឹងទៅនេះដូចខ្ញុំបាននិយាយច្រើនពេកហើយបាទអញ្ចឹងនៅពេលបងប្អូនវាបញ្ចូលទៅវាបញ្ចូលលេខកាតរបស់បងប្អូនទៅវានឹងចេញនៅទម្រង់មួយទៀតបាទអញ្ចឹងខ្ញុំសូមដាក់ខ្ញុំសូមវាយលេខកាតចូលបន្តិចសិនណាបងប្អូនទាំងគ្នាបាទអញ្ចឹងនេះដោយសារតែខ្ញុំពិបាកក្នុងការវាយចូលទៀតបាទលេខកាតរបស់ខ្ញុំបាទអញ្ចឹងបងប្អូនវាយលេខកាតរបស់បងប្អូនទៅហើយបន្តមកបងប្អូនចុចលើពាក្យថាបញ្ជាក់បាទបងប្អូនគាត់វាយលេខកាតបងប្អូនចូលកន្លែងហ្នឹងហើយបងប្អូនចុចលើពាក្យថាបញ្ជាក់ទៅគឺវានឹងចេញនៅទម្រង់ផ្សេងហើយបាទចេញនៅទម្រង់មួយដែលបញ្ជាក់ថាយើងបានដាក់កាតចូលហើយបាទណាបាទចំពោះកន្លែងនេះគឺការណែនាំមិត្តភ័ក្តិបាទការណែនាំមិត្តភ័ក្តិនេះគឺយើងទទួលបាន$1ណាបងប្អូនអរគ្នាក្នុងការណែនាំម្នាក់អញ្ចឹង$1បាទនេះបងប្អូនត្រូវ copy link នេះឲ្យដើម្បីឲ្យគេទៅចុះឈ្មោះតាមរយៈ link របស់បងប្អូនណាចុះឈ្មោះតាម link របស់បងប្អូនគឺកន្លែងនេះគឺយើងទទួលបាន$1ណាបងប្អូនអរគ្នាបាទអញ្ចឹងបើសិនជាគ្រួសារបងប្អូនមានទូរស័ព្ទដៃ10គ្រឿងអញ្ចឹងបងប្អូនគាត់តែ download app ហ្នឹងចុះឈ្មោះតាមរបៀបការណែនាំរបស់ខ្ញុំ10នាក់គឺយើងទទួលបាន$10បាទហើយបាទបងឲ្យចុះឈ្មោះតាមរយៈ link របស់បងប្អូនគឺរលុយងាយមែនតើតែបើយើងមិនប្រើយើងគាត់តែ download ហើយយើងចុះឈ្មោះហើយយើងនេះមកយើងទុកនៅហ្នឹងទៅយើងមិនប្រើក៏មានតែខាតអីទេហើយបងប្អូនអរគ្នាបាទហើយការដកលុយវិញការដកលុយយើងចុចទៅលើការដកលុយការដកកម្រៃបាទជើងសារបានន័យថាប្រាក់លើកទឹកចិត្តរបស់យើងណាបាទអញ្ចឹងទៅនេះគឺខ្ញុំអត់មានទេគឺដោយសារតែខ្ញុំអត់មានអញ្ចឹងខ្ញុំមានអីធ្វើការបង្ហាញទេនៅពេលដែលខ្ញុំមានខ្ញុំនឹងធ្វើវីដេអូបង្ហាញបន្ថែមទៅលើបងប្អូនដល់បងប្អូនទៀតណាបាទអញ្ចឹងវីដេអូខ្ញុំដូចជាវែងណាស់ដែរហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតែកុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងផងណាបងប្អូនដែលថ្មីទៅដែលចូលទស្សនានៅវីដេអូរបស់ខ្ញុំណាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាពីដើមដល់ចប់បាទជួបគ្នានៅវីដេអូក្រោយណាបាយបាយ